បងយកក៏ហមលក់យ៉ាងមិនចាញ់បងខ្ញុំប្រាប់បងអញទៅថាដល់យកអាក្រហមទេចុះហើយតើបងយកទាំងអាក្រហមហើយនិយាយជាមួយទៀតដាក់ក្នុងគ្នាថាមកគីឡូ30000គីឡូ40000គីឡូ40000កាត់ជើងមកមិនកាត់ជើងយកទាំងអាក្រហមណាYeah.